យោបាយហ្នឹងតើវាអាចឲ្យប្រជាពលរដ្ឋនឹងចាប់អារម្មណ៍ទៅរឿងថ្មីទៀតឬក៏យ៉ាងម៉េចដែរលោករឿងបញ្ហាដឹកនាំរបស់ហ៊ុនសែនតែងតែធ្វើរបៀបហ្នឹងគឺតែងបង្កើតព្រឹត្តិការណ៍ថ្មីមួយដើម្បីលុបព្រឹត្តិការណ៍ចាស់ឧទាហរណ៍រឿងបញ្ហាប្រសាទព្រះវិហារក៏ដូចគ្នាចឹងដែររឿងបញ្ហាប្រសាទព្រះវិហារនេះគឺជារឿងព្រឹត្តិការណ៍ដែលហ៊ុនសែនជាជាប៉ះប៉ាច់ដើម្បីលុបតាមរឿងព្រឹត្តិការណ៍ព្រំដែនទំនាស់ព្រំដែនជាមួយនឹងប្រទេសវៀតណាមកាលពីឆ្នាំ2005ហ៊ុនសែនតែងបានធ្វើដំណើរទៅទីក្រុងហាណូយដើម្បីចុះហត្ថលេខាកាត់កោះកាត់ព្រំដែនប្រទេសកម្ពុជានឹងទៅឲ្យប្រទេសជួនហើយដែលនាំបណ្ដាលឲ្យមានការតវ៉ាយ៉ាងខ្លាំងហើយនឹងបណ្ដាលបណ្ដាលឲ្យខ្ញុំជាចំណាហើយនឹងសហការីមួយចំនួនទៀតដូចជាលោករងជនដែលត្រូវបានដាក់ចាប់ដាក់ពន្ធនាគារលោកម៉ែនណាដែលជាដើមត្រូវបានគេដេញចាប់ហើយចាប់ទៅគឺថាជាធ្វើការតវ៉ាខ្លាំងដែលនាំឲ្យហ៊ុនសែនក្តៅក្រហាយហើយទីបំផុតបង្ខំទាំងសភាកម្ពុជាបង្ខំទាំងប្រមាណសត្វសហមនីនេះឲ្យឡាយមកលេខាឲ្យចូលស្របថាសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005នឹងចូលជាធរមានដើម្បីឲ្យជួនមិនជោគដៃខ្មែរបានស្របច្បាប់ទៅពេលនោះគឺយើងបានធ្វើការតវ៉ាអត់ចុះបញ្ចោចឹងហើយបានជាហ៊ុនសែនត្រូវបំភ្លេចត្រូវធ្វើឲ្យខ្មែរភ្លេចរឿងជាមួយនឹងប្រទេសជួនត្រូវបង្កើតព្រឹត្តិការណ៍ថ្មីមួយទៀតហើយនៅពេលឆ្នាំ2007គឺហ៊ុនសែនបានឲ្យសម្អាតនឹងទទួលរឿងបញ្ហាផែនទីថ្មីនឹងដែលនាំឲ្យមានទំនាស់ជំរងច្បាស់នឹងបានធ្វើឲ្យនៅក្នុងឆ្នាំ2008មួយទៀតដូច្នេះហ៊ុនសែនបានបង្កើតព្រឹត្តិការណ៍រឿងបញ្ហាប្រសាទប្រមាននៅក្នុងឆ្នាំ2007ដើម្បីលុបតាមធ្វើឲ្យប្រជាពលរដ្ឋខ្មែរភ្លេចរឿងបញ្ហាដែលហ៊ុនសែនកាត់ដីកាត់កោះខ្មែរនៅភាគខាងកើតឲ្យទៅប្រទេសជួននោះបានជាលទ្ធផលនៃការដែលបង្កើតរឿងថ្មីលុបរឿងចាស់អញ្ចឹងការដែលហ៊ុនសែនបង្កើតព្រឹត្តិការណ៍ថ្មីថ្មីបន្តទៅទៀតនេះគឺដើម្បីឲ្យខ្មែរភ្លេចគិតអំពីរឿងជាតិធំធំដែលហ៊ុនសែនបានបំផ្លាញបានធ្វើខ្ទេចខ្ទាំមកនោះហើយប្រជាពលរដ្ឋខ្មែរខ្លួនឯងត្រូវចងចាំជានិច្ចថាហ៊ុនសែនដឹកនាំប្រទេសជាច្រើនឆ្នាំមកនេះគឺបានបំផ្លាញជាតិជាច្រើនណាស់ហើយជោគជ័យថ្មីនេះមិនមែនជាជោគជ័យដែលកើតចេញពីគំនិតថ្មីពីការដឹកនាំថ្មីរបស់ហ៊ុនសែនទេគឺគ្រាន់តែបង្កើតព្រឹត្តិការណ៍រឿងបញ្ហាប្រសាទប្រជាដែលទឹកដីនោះជាទឹកដីរបស់ខ្មែរតាំងពីដើមទីមកហើយគ្រាន់តែយើងត្រូវឲ្យតឡាការជួយបញ្ជាក់បន្ថែមមកវិញទេអញ្ចឹងសូមបញ្ជាក់ជូនជនជាតិថាដូច្នេះសូមឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់មេត្តាកុំជួលច្រឡំថាជោគជ័យនេះជាជោគជ័យរបស់ហ៊ុនសែននេះសោះគឺជារឿងដែលហ៊ុនសែនបំផ្លាញទេបាទអញ្ចឹងដល់ពេលវេលា